លោកអ្នកនាងជាទីមេត្រីពេលអឹមស្រុកប្រៃនោះខេត្តប្រាសីហនុឃាត់ខ្លួនជនសង្ស័យម្នាក់ភ្លាមៗក្រោយធ្វើសកម្មភាពដើរបន្លំប្រព្រឹត្តនៅតុងវើអសិលធម៌ទៅលើនារីម្នាក់នៅវិលៀមម៉ោង 6 ថ្ងៃក្នុងឱកាសពិធីបុណ្យចូលឆ្នាំថ្មីបានឃាត់ខ្លួនជនសង្ស័យភេទប្រុសម្នាក់ភ្លាមៗក្រោយធ្វើសកម្មភាពដើរបន្លំប្រព្រឹត្តនៅទង្វើអសិលធម៌មកលើនារីនៅចំណុចរង្វង់មូលព្រះថោងនាងនេះស្ថិតក្នុងភូមិសាស្ត្រស្រុកប្រៃនប់ខេត្តព្រះសីហនុក្រោយកើតហេតុនេះភិគីរបស់គ្រូសានារីរងគ្រោះមិនបានដាក់ពាក្យបណ្ដឹងទៅតាមនីតិវិធីនោះទេគ្រាន់តែឲ្យជនសង្ស័យធ្វើការសុំទោសនៅនឹងកន្លែងនិងសំណូមពរឲ្យ
chia bà prật ẩm bờ ạ xa lờ thoa lùi bần lòm tờ lờ nè rì tờ vinh. Bê ní chạp bán bàn trâm tài lụt chung cung xông tô chia xa thê rà nạ. Hời nè rì đà chia nẹ trờ kê bần lòm nú gọt gò mần bàn đạp bệ bần đăng ai nú đáy gòn tài ôi bù lì ọp rùm nai nóm đâm bay bần chôp tông vơ ạ xa lờ thoa bèm nì tỏ tử tiền. Ở con chân, bây giờ mình tìm ổn kênh để tổng nguồn bộ mình đi đai của xôm anh chọc tại trâm nỉ. Xôm ổn, xôm cơ rụp liền.